អាយុប៉ុណ្ណឹងហើយនៅស្រឡាញ់អាក្អែហ្រូតកតាងដល់កាទៀតមនុស្សប្រុសនិយាយទៅมันអាចយល់មនុស្សស្រីបានទេយល់ទេនេះដូចឯងហ្នឹងអញ្ចឹងឯងនេះនេះមើលបងនឹងចាំថនឲ្យមកពីស្រុកខ្មែរឃើញហ៎ឯងនោះរូបតកតាមែនតែវាជារូបដែលមានដូចថានេះមុខវាំងព្រះសង្ឃទុំជ័យខ្មែរយើងមានរូបអប្សរារូបអីនេះតំណាងប្រទេសជាតិយើងហ្នឹងណាហើយឯងនិយាយដល់អូនពាក់រហដងវាមិនអត់អត្តន័យទេហោអានេះឯង3ដែលអូនស្រឡាញ់ជាងគេណាអូនប្រាប់បងឯងឲ្យយល់ឯទី1ណាគេបង្ហាញអំពីមនុស្សស្រីណាដែលគាត់និយាយទៅចូលចិត្តសក់គាត់ហើយគាត់ជានារីស្រុកព្រៃភ្នំរបៀបសក់គេណាហើយអាននេះវាបង្ហាញអំពីមនុស្សស្រីម្នាក់ដែលគាត់ជាមនុស្សស្រីលក្ខណៈកលិបណាញ៉ាំនំប្រែនប្រែនអីស្ពីប្រែនប្រែនមើលសាច់សាច់ដៃក្វល់កែវកងអីចឹងហើយមើលសម្ដែងអូនហ្នឹងកាល2013អត់មែនទេមើល2010ដឹងហើយ2013ហ្នឹងកាយយើងសក់ខ្លួនដំបូងគឺសក់អូនចឹងចាំមកហើហើយរូបនេះវិញបង្ហាញអំពីមនុស្សស្រីដែលគាត់លក្ខណៈដូចថាអឺ fashion តែរបៀបផ្សេងប្របែបទៀតហើយទឹកមុខគឺខុសៗគ្នាទាំងអស់គេមិនចេះទៅទិញហាយទេឥឡូវនឹងចេះខ្ញុំឃើញឯងបងឯងមានរូបស្រីដែរអញ្ចឹងខ្ញុំចង់ឲ្យបងឯងហៀបហបដូចគ្នាអូខេមកឥឡូវនឹងហៀបហបឯងខ្លួនឯងនេះបងប្អូនមើលឲ្យហើយណែណែមើលឲ្យហើយឥឡូវហៀបហបស្រីចង្រៃ3នាក់មិនអាយនេះវាមានអត្តន័យអីអត់មានបងចូលចិត្តទៅលេងមាត់សមុទ្រអញ្ចឹងបានហើយបានហើយបានហើយបងចូលចិត្តទៅមើលគេនេះទៅមើលគេដេកមួយទឹកសមុទ្របងចូលចិត្តទៅមើលគេសដែលទៅលើដេកសាច់អោមួយទៀតដាក់ឲ្យមួយទៀតអោរបស់ទីមកអាយគេស្តាច់ចឹងចឹងបងប្អូនអោមើលដល់លក្ខណៈអូធម្មជាតិតាមមាត់សមុទ្រអីធម្មជាតិហ្នឹងហ្នឹងហើយឥឡូវនេះនិយាយនិយាយគ្នាឲ្យហើយឥឡូវបងប្អូនមើលហូគេអូប្របីហ្នឹងលោកអើយបរិខ្មែងកូនលោកអាយស្តាច់ចឹងនេះនេះអញ្ចឹងបងបងចូលចាក់របៀបពាក់ម៉ាយូប៊ីគីនីដេកសដែលនៅក្នុងអាំងទឹកហែទឹកអីអីគេនៅលើសមុទ្រនៅលើដេកសាច់អីចឹងចាំនិយាយទៅអូនចូលចូលហើយអូននឹងទៅពាក់ប៊ីគីនីហើយថតរូបអូនដាក់លើអាបងពាក់ណែហើយពាក់អត់ពាក់អត់ពាក់អត់ប៉ាពាក់អត់ហើយអញ្ចឹងឯងខ្ញុំចង់ប្រាប់ស្រីស្រីគ្នាយើងថាមិនឆ្ងល់ទេថាហេតុអីក៏មនុស្សប្រុសមួយចំនួនចូលចិត្តទៅទិញអាអាយអញ្ចឹងចឹងអីយកមកពាក់ម៉ែដោយសារតែវាគឺជាសារជាតិផងមនុស្សផងដែលហាមខត់មិនបាននឹងខ្ញុំកែខ្ញុំឆ្នាស់ប៉ុណ្ណឹងផងមើលក៏មិនបាននិយាយហូក៏មិនបានឆាតហូក៏មិនបាននៅតែគេទៅទិញអាអាយអញ្ចឹងចឹងយកមកពាក់ប្រឈឺចិត្តយើងទៀតប៉ុន្តែបានហើយយើងគួរលបលបបានហើយកំដរថាក់តែប្រច័ណ្ឌមួយអាយអីចាំមើលកើតកូនហើយខ្ញុំនឹងទៅពាក់ម៉ាយូថតរូប